អង្គុយចុះអង្គជំនះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាក់ការហើយសំណាក់ការនៅថ្ងៃនេះអង្គជំនះធ្វើសំណាក់ការបន្តស្ដាប់សក្ខីកម្មសាក់សីព្រំសារ៉ាត់ហើយនឹងមានសក្ខីបំរុង PTCW 889កន្លងជាសំណាក់ការលោកអែមហុយឡារីការពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំនះក៏អញ្ជើញចូលរួមនៅក្នុងកិច្ចដំណើរការសំណាក់ការថ្ងៃនេះសូមគោរពលោកធានសម្រាប់សវនកម្មថ្ងៃនេះក្លានជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានទីលែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនកម្មនេះដោយលោកស្នើសុំលះបង់សិទ្ធិដោយផ្ទាល់ពីបន្ទប់សវនកម្មលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រគល់ដល់ក្លានជីរួចហើយសាក់សីដែលនឹងត្រូវមកដល់សក្កិកម្មបញ្ចប់នៅថ្ងៃនេះគឺលោកព្រំសរัตលោកនឹងមេធាវីប្រឹក្សារបស់លោកមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនកម្មនេះទៅថ្ងៃនេះដែរមានសាក់សីបំរុងមួយរូបដែលមានសាសនាម PTCW 849សាក់សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភាគីដែលមិនដឹងរដ្ឋវិណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក់សីនឹងធ្វើសម្បត្តិដោយចំពោះមុខតាមមងឯកនេះព្រឹកនេះសូមអរគុណលោកធានបាទអរគុណលោកអែមហុយជាដំបូងនេះអង្គជំនះសម្រាប់លើសំណើសុំរបស់ជនជាប់ចោទនួនជាជាមុនសិនអង្គជំនះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសកម្មការដែលផ្ទាល់ក្នុងបន្ទប់សកម្មការនេះរបស់ជនជាប់ចោទនួនជាចុះថ្ងៃទី26ខែមករាឆ្នាំ2016ដែលបានបញ្ជាក់ថាដោយថាគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសកម្មការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពជូនសូមលះបង់សិទ្ធិចូលរួមនឹងវត្តមានវត្តមានដែលផ្ទាល់នៅក្នុងបន្ទប់សកម្មការនៅថ្ងៃទី26ខែមករាឆ្នាំ2016បានឃើញកំណត់ហេតុពិនិត្យសុខភាពជូនជាប់ចោតនូនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជូនជាប់ចោតនៅអវតកចុះថ្ងៃទី26ខែមករាឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺខ្នងនិងឈឺចង្កេះរ៉ាំរ៉ៃមិនអាចអង្គុយយូរបាននិងបានផ្ដល់អនុសាសន៍ថាសូមអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសកម្មភាពពីបន្ទប់ថ្នាក់ក្រោមសាលសកម្មភាពនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 81.5 នៃវិធានផ្ទៃក្នុងអវតកអង្គជំនះអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលសកម្មការពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សន៍ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយក្នុងអំឡុងពេលនៃកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះហើយជាបន្តទៅនេះអមិះផ្ដល់វិការជូនទៅក្រុមសាមីតវិការពីក្តីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសម្រួលនេះដល់ចំពោះសាក់សី Thank you Mr. President good morning your honors good morning council សូមអរគុណលោកប្រធានជំរាបសួរលោកស្រីចៅក្រមសហការីទាំងអស់ជំរាបសួរ Before I will ask you questions about the territorial ខ្ញុំបានសួរលោកអំពីបញ្ហាបរិភពដែនដីនៃកម្ពុជាប្រជាធិបតេយ្យ The topic that we discussed yesterday just before we គឺថាដែនទឹករបស់កម្ពុជាប្រជាធិបតេយ្យ we stopped our យើងក៏បានyesterday you spoke about 700 Eastern soldiers in សិលមិញយើងបាននិយាយគ្នាអំពីកងទ័ពចំនួន700នាក់មកពីប្រទេសបូព៌ានៅក្នុងកងពល164នៅក្នុងកំណត់ហេតុស្ដាប់ចម្លើយរបស់លោក166ឯកសារ A166លោកបាននិយាយអំពីសហការីរបស់លោកដែលជាសមាជិកនៅក្នុងកងពល164លោកជីនគាត់ថាជិនហូមអ៊ីនសំឡោតជិននេះសប្តាហ៍នេះនៅក្បែរផ្ទះរបស់លោកនៅឯសំឡោតលោកនៅចាំទេលោកបាននិយាយអំពីអតីតសមាជិកកងពល164ឈ្មោះជិនដែលរស់នៅក្បែរឈ្មោះឈៀនបាទរស់នៅក្បែរផ្ទះរបស់លោកនៅសំឡោតបាទឈ្មោះឈៀនគាត់
រស់នៅចិត្តខ្ញុំនៅសំឡូតជាអតីតអង្គភាពនៅជាមួយអង្គភាពអនុសនាធំរបស់ខ្ញុំសប្តាហ៍គាត់នៅរស់ What was he from the east or was he from the south? តើគាត់មកពីបពាឬក៏គាត់មកពីភូមិភាគនិរតីបពាគាត់មកពីភូមិភាគបពាDo you remember that at one point in time Lok no cham te tha mien pe muoy no chien trou ban construction site at Kampong Chnang Airport ka rathan sang song pralien yon hoh po chintok pralien yon hoh Kampong Chnang tam ka chuop kwat kroy mo kwat ban prab khnyom tha kwat teu bompeing phirakech nou pralien yon hoh thmey Kampong Chnang ហើយគាត់បានបញ្ជាក់ប្រាប់ខ្ញុំថាគាត់សោកស្ដាយដោយសារគាត់បែកពីខ្ញុំគាត់មានមនោសញ្ចេតនាជ្រាលជ្រៅជាមួយខ្ញុំហើយគាត់គិតថាខ្លួនគាត់មានភាពបែកពីខ្ញុំដោយមិនបានដឹងខ្លួនថាតើគេបញ្ជូនគាត់ចេញទៅណាWas he just one of the 700 East Zone soldiers who were sent to Kampong Chnang? Do you know whether there were other East Zone soldiers who had been sent to work at Kampong Chnang airfield? Or was he just one of the 700 East Zone soldiers who were sent to work at Kampong Chnang airfield? Or was he just one of the 700 East Zone soldiers who were sent to work at Kampong Chnang airfield?ឈ្មោះឈៀនគាត់អត់បានបញ្ជាក់ប្រាប់ខ្ញុំថាតើមាននរណាខ្លះទៅជាមួយគាត់ពេលដែលខ្ញុំជួបគាត់អត់បានបញ្ជាក់ឈ្មោះថាតើនរណាខ្លះទៅជាមួយទេ And he is still alive today, correct? តើសប្តាហ៍នេះគាត់នៅរស់រានមានជីវិតទេ?សប្តាហ៍គាត់នៅរស់Thank you, Mr. Witness. Now let me move on to the territorial sea of Democratic Cambodia between 76 or 75 and 79. Let me start with an open and general question. Do you remember what would happen in those years if boats would enter the territorial waters of Democratic Cambodia or were close to the islands such as Pulau Wai? What would happen to the people who were aboard those boats? What would happen to the people who were aboard those boats? What would happen to the people who were aboard those boats?របស់ដែនទឹកកម្ពុជាគឺខ្ញុំបានប្រើប្រាស់ផែនទីតែមកដល់ថ្ងៃនេះខ្ញុំមិនកំណត់ថាអធិបតេយ្យនឹងមានចម្ងាយប៉ុន្មានពីកោះហើយខ្សែស្របប៉ុន្មានខ្សែទទឹងប៉ុន្មានតាមរយៈនេះខ្ញុំចាត់ទុកថាតើតើមានផែនទីមើលទើបខ្ញុំដឹងថាពេលនោះយើងកំណត់អធិបតេយ្យត្រង់ណាព្រោះបច្ចុប្បន្ននេះគឺខ្ញុំចាំមិនបានថាវាជាអធិបតេយ្យនៅចិត្តឆ្ងាយទីណាមិនដឹងទេតែខ្ញុំស្គាល់ថាកោះពោលវៃចាស់ពោលវៃថ្មីកោះតាំងកោះសេះកោះរុងសន្លឹមហើយនិងកោះរុងធំវាជាដែនកោះរបស់កម្ពុជានៅចំណុចក្រៅឆ្ងាយជាងគេគឺកោះប៉ូឡូប៉ាន់សង់ហៅថាកោះកញ្ចក់សេះ Thank you Mr. Withers let me be more specific អរគុណលោកសាក់សីខ្ញុំសួរឲ្យបានជាក់លាក់តែម្ដង
if votes would enter the territorial sea of Democratic Cambodia, and in those boats would be people of Vietnamese origin, would be it refugees, would be it fishermen, or be it soldiers. Can you tell us what would happen to these people on board of these boats once having entered? តើមានអ្វីកើតឡើងទៅដល់ទូកទាំងនោះដែលមានមនុស្សទាំងអស់នេះនៅលើទូកបើសិនជាទូកទាំងនោះចូលមកក្នុងដែនទឹកកម្ពុជាប្រជាធិបតេយ្យខ្ញុំសូមជម្រាបលោកអង្គសាវនាឲ្យច្បាស់ថានៅដើមឆ្នាំ1975ដែនកោះរបស់កម្ពុជាពេលនោះមានការប្រយុទ្ធមួយយ៉ាងក្តៅ រវាងកងទ័ពវៀតណាមនិងកងទ័ពកម្ពុជាដោយប្រយុទ្ធចាប់កងទ័ពកម្ពុជាប្រជាធិបតេយ្យនៅលើកោះអស់កោះចាស់កោះពលវាយចាស់និងកោះពលវាយថ្មីយកទៅវៀតណាមយកទៅដាក់នៅកោះត្រល់ហើយក្រោយមកការប្រយុទ្ធនេះបានបញ្ចប់ដោយ ថ្ងៃណាខ្ញុំអត់ចាំទេគ្រាន់តែខ្ញុំដឹងថានៅចុងឆ្នាំ 75 Thank you for that answer. សូមអរគុណចំពោះចម្លើយនេះលោកខ្ញុំសូមផ្ដោតទៅលើ Vietnamese refugees, fishermen. If they would be on boat and enter the territorial sea, what were the instructions to do with these people? But Khyom Som Chimriep Tha Chumpoh Tuk Ne Saat Nung ទូកអ្វីផ្សេងទៀតដែលមកចូលដល់ដែនទឹកចិត្តតំបន់គ្រប់គ្រងរបស់កងទ័ពពេលនោះខ្ញុំបាទអត់ឈរជើងនៅលើកោះទេសកម្មភាពរបស់ខ្ញុំគឺធ្វើការងារវឹកវើននាវានៅកំពង់ផែសំចតនាវារបស់ខ្ញុំនៅអូជាទៀលដូច្នេះខ្ញុំអត់មានភារកិច្ចអីទៅបំពេញនៅ Let me see if I can assist you in your memory and also in the interest of time. Let me turn to your statement to two different pages. First page in English You're talking about the Vietnamese soldiers first. We arrested and interrogated them. We released the refugees. If they did not answer our questions and tried to hide their identity, we would send them to our security office. And a bit further on English page, មានមតិជំរាបឡុងដានីនៅពេលដែលគាត់សម្ភាសខ្ញុំនៅតាមវាលស្រែ
chia ca bình chế ao khơi tha luôn khi nhóm ban chuẩn bị long đàn ý tam rồi dạ ca thọt sầm lên But are you confirming now or what I just read out to you? Is that what you said and is that indeed correct? Let me elaborate a bit further on this very topic and read to you something another company commander of Division 164 said, his name is Hingret, he was the acting chairman of Company 4, battalion 450. In his WRI, question and answer 75, he said the following, he's talking about boats, Vietnamese boats with refugees, and he said, and I quote, Son Sen said that those Vietnamese were refugees to Thailand, we should not arrest them, and we should let them travel on. Cùng chặt buộc kê hay ôi buộc kê thua đầm ná to tầm mục tiết chọc bằng chọc cả nọ sở ta lúc miên lưu chăm tham miên ca bằng chia mỗi pi Son Sen tầm đó còn bồn bồn học bún thá chuẩn phiệt luôn chuẩn chết Việt Nam mà trâu chặt buộc kê thế hay ảnh nhát ôi buộc kê thua đầm ná to tầm tiết chọc ta lúc nó chăm thế và thường đi vì chiếc cách bằng chia rồi bọc thật lớn từ con cuốn sầm rạp luôn khi nhóm nâu bẩm pin phía được cái chuyện này con tọa bậc vườn và chạy cái tế mình miên tổ tuôn bình chia na mối tranh thì con cuốn thả oi thuơ dạng na thì rúa khi nhóm bẩm pin phía được cái chia sạch hát riêng pra bạch chạy kết tế để tập tài nâng tập tuổi bàn chia chùm nuôi rồi bỏ mật chân. I understand, but was it indeed Son Sen's explicit instruction that once it was clear that the Vietnamese people in those boats were not military, bộ sân na chia mình mình chỉ còn tọt tê và bộ kê chỉ chuẩn bị luôn rư cò chia nạn để sát cứ trâu ăn nhạt ở bộ kê bòn to đầm nào từ mục tiết từ từ đau để bộ kê chọn tiêu từ chân được chẳng nát xã thanh bà toàn xoay to chơi thật với nhà rồng anh đã chết Oui, je vérifie, Monsieur le Président, ce document ខ្ញុំមើលទៅដូចជាមេធាវីការពារក្តីមិនបានដាក់សុំឯកសារនេះជាភស្តុតាងនៅចំពោះមុខអង្គជំនុំជម្រះទេលើកលែងតែខាងមេធាវីការពារក្តីបានបញ្ជាក់ជូនយើងខ្ញុំក៏មិនបានស្នើសុំបញ្ចូលជាភស្តុតាងដែរដូច្នេះខ្ញុំគិតថាឯកសារនេះមិនទាន់ត្រូវបានអង្គជំនុំជម្រះទទួលយកជាភស្តុតាងនៅឡើយទេសូមខាងមេធាវីការពារក្តីជួយបំភ្លឺពាក់ព័ន្ធនឹងការសុំទទួលយកឯកសារនេះផងសូមអរគុណ Il me semble de mémoire que ça fait partie des documents dont nous avions demandé le déversement en preuve un petit peu en fin d'année. Il me semble que la Chambre a accepté le déversement en preuve.
peut-être pour assister la chambre, j'ai retrouvé le numéro de la requête. La date de la décision, c'était le 5 janvier 2016. Le procès verbal d'audience, c'est 1/3.0.1 et c'était à 9h12. Vous avez rendu la où la chambre a rendu la décision. បាទអញ្ចឹងច្បាស់លាស់ហើយហើយមានមូលដ្ឋានច្បាស់លាស់អាចយកមកសួរដេញដោលបានសូមអញ្ជើញលោកមេធាវីបេតកូពេអាចបន្តសំណួរដេញដោលរបស់លោកចំពោះសាក្សីនេះតទៅទៀត Thank you Mr. President សូមអរគុណលោកប្រធាន Again I will repeat my question Mr. Witness ខ្ញុំសួរសំណួរខ្ញុំមិនលោកសាក្សីថាលោកដឹងថាមានការបញ្ជាចេញពីសេនតូកងពល169បង្កប់ឲ្យកម្មភិបាលទាំងអស់ហ្នឹងកុំឲ្យប៉ះពាល់ដល់ជនភៀសខ្លួនវៀតណាមបើសិនណាជាគេឆ្លងកាត់ដែនទឹកគឺមិនត្រូវចាប់ពួកគេទេអនុញ្ញាតឲ្យពួកគេបន្តដំណើរទៅគោលដៅរបស់ពួកគេចុះលោកនោះចាំថាមានការបញ្ជាបែបនេះទេតាមសាសាក់សៃដែលបានបញ្ជាក់ក្នុងរឿងនេះអាហ្នឹងជាការប៉ិតខ្លួនខ្ញុំជាកម្មាភិបាលដែលនៅទទួលប្រធាននាវាខ្ញុំមិនមានភារកិច្ចអីទៅរៀបចំរបៀបរៀបរយនៃការធ្វើដំណើរចេញចូលរបស់ជនបរទេសទាំងឡាយណាដែលឆ្លងកាត់ក្នុងអធិបតេយ្យនេះទេព្រោះខ្ញុំមានកាតព្វកិច្ចតែនៅក្នុងការហាត់វឹកវើនដូច្នេះការបត់បញ្ជាអីទាំងអស់ណាវានឹងមានអ្នកផ្សេងគេទទួលនៅក្នុងចំណុចឈរជើងរបស់កោះនីមួយនីមួយនេះអាចនឹងមានយ៉ាងនេះបើសម្រាប់ខ្លួនខ្ញុំគឺអត់មានបានទទួលបត់បញ្ជានេះទេThank you Mr. Witness. Is it correct that once had been established that the people on board were Vietnamese soldiers that they then would be arrested? ខ្លួនពួកគេឬយ៉ាងណាតាមឯកសាររបស់ខ្ញុំបញ្ជាក់គឺខ្ញុំមានចុះនៅក្នុងឯកសារនោះមានថ្ងៃមួយខ្ញុំមិនចាំថ្ងៃថាតើថ្ងៃណាហើយសូម្បីតែឆ្នាំមកដល់ថ្ងៃនេះខ្ញុំក៏មិនបានកំណត់ថាឆ្នាំណាដែរតែខ្ញុំគិតថាក្នុងពេលដែលខ្ញុំមានការវឹកវើនាវាចរទៅតំបន់កោះដូចជាពោលវៃចាស់ពោលវៃថ្មីហើយនឹងកោះតាំងខ្ញុំបានជួបជនជាតិវៀតណាមមួយអ្នកនឹងជនជាតិខ្លឹងមួយអ្នកនៅលើផែកោះតាំងកោះតាងតែខ្ញុំមិនបានសួរថាគេជានរណាទេខ្ញុំគ្រាន់តែសួរថាយុទ្ធជននៅលើកំផែនោះសួរថាគេជាជនជាតិអ្វីគេមកពីណាទៅណាហើយយុទ្ធជនដែលនៅផែនោះក៏បានឆ្លើយប្រាប់ខ្ញុំថាគេជាជនជាតិវៀតណាមឆ្លងកាត់តំបន់ដែនទឹកនៅកោះអាគ្នេយ៍ខាងកើតកោះតាំងហើយពួកគេបានចាប់គេទាំងពីរនាក់នេះមកដល់យប់មិញហើយខ្ញុំក៏មានភារកិច្ចរបស់ខ្ញុំគឺថាមានការរៀបចំហាត់វឹកវើនកងទ័ពរបស់ខ្ញុំក្រុមកិច្ចបញ្ជារបស់ខ្ញុំផ្ទាល់ខ្ញុំបន្តការងាររបស់ខ្ញុំដោយគ្រាន់តែទទួលព័ត៌មានដឹងដោយសង្ខេបខ្លីអត់មានថាជ្រៀតជ្រែកការងារឬក៏ថាអ្វីដែលខ្ញុំត្រូវតាមដាននិងសង្កេតទេI understand let me move on ខ្ញុំយល់ហើយ
something that is very closely related to this. In your WRI, you were asked questions about internal and external enemies of Democratic Kampuchea. ទីក្នុងនិងខាងខាងក្រៅរបស់កម្ពុជាប្រជាធិបតេយ្យខ្ញុំនឹងត្រឡប់មកសួរចំណុចនេះនៅពេលបន្តិចទៀតនេះឥឡូវសូមអានសម្រងមួយផ្សេងទៀតចេញពី Commander Heng Rit's statement មេបញ្ជាការ Heng Rit ចេញពីកំណត់ហេតុរបស់មេបញ្ជាការ Heng Rit គឺឯកសារ319/23.3.12 In question and answer នៅត្រង់សំណួរចម្លើយលេខ7070 he says the following got ban chlai doi to te question you said there were two kinds of ban chlai tha mean khmang pi prakhet khmang ptei knong ning khmang khang krao ta lok kreun tha neak ne sat vietnam tro ban chak tok tha che khmang ptei krao rư ko yang na hai tro chap samlap chao rư ko yang na chlai tha khnyom mon kreun chen te khmang ptei khang krao ni keu nigei ampi kong to vietnam no tam prom daen និយាយពីពលរដ្ឋវៀតណាមពួកនេសាទវៀតណាមមិនត្រូវបានចាត់ទុកថាជាខ្មាំងផ្ទៃក្រៅទេប៉ុន្តែបើសិនណាជាគេឈ្មោះហេងរ៉េតហ្នឹងគេថារំលោភដែនដីកម្ពុជាតើប្រទេសដែលហេងរ៉េតបាននិយាយថាជនភៀសខ្លួនមិនត្រូវចាត់ទុកថាខ្មាំងផ្ទៃក្រៅទេVietnamese military ប៉ុន្តែខ្មាំងផ្ទៃក្រៅនេះគឺនិយាយសម្ដៅទៅលើកងទ័ពវៀតណាមទៅវិញនោះទេតើលោកនោះចាំទេបាទសម្ដីរបស់ហៀងរ៉េតបានចុះនៅក្នុងឯកសារនេះវាជាការពិតណាស់ព្រោះព្រំដែនកម្ពុជាវៀតណាមពេលនោះវាជាការប្រយុទ្ធតឹងតែងតាំងពី75រហូតដល់ឆ្នាំ1977ហើយដោយឡែកហៀងរ៉េតបាននិយាយថាជនជាតិវៀតណាមឆ្លងកាត់នៅតាមឆ្នេរនៅតាមដែនសមុទ្ររបស់កម្ពុជាជាជនភៀសខ្លួននេះវាជាការត្រឹមត្រូវព្រោះជនភៀសខ្លួនមិនមែនជាសត្រូវរបស់កម្ពុជាប្រជាធិបតេយ្យទេសត្រូវរបស់កម្ពុជាប្រជាធិបតេយ្យពេលនោះកំណត់យក2មុខសញ្ញាច្បាស់គឺថា1ខ្មាំងខាងក្រៅចំពោះកងទ័ពវៀតណាមដែលវាយទន្ទ្រានកាន់កាប់អធិបតេយ្យភាពកម្ពុជាដែនគោកនិងដែនកោះរបស់កម្ពុជាហើយខ្មាំងខាងក្នុងគឺជាភ្នាក់ងារដែលធ្វើឲ្យកម្ពុជាប្រជាធិបតេយ្យមានទំនាស់ផ្ទៃក្នុងផ្នែកកម្មាភិបាលមួយចំនួនដែលចេះតែបង្កលក្ខណៈធ្វើឲ្យកម្ពុជាមានការគិតគូរដល់សភាពការគ្រប់បែបយ៉ាងនៅក្នុងផ្ទៃក្នុងThank you, Mr. Witness. I will get back to the internal enemies shortly. Let me just read to you one very small excerpt of another witness, and that is about the chronology, the years. Mr. President, that is the destiny of a Division 1 West Zone Deputy Commander, he might be coming to testify, so that's why I don't mention his name. It's E3.9/23.21. In the question and answer 24, Mr. Witness, this witness is Division 1 of the West Zone Commander says, and I quote, during
Sorry, from 1975 ប្រទេសយើងតូចប្រទេសគេធំតាមសាក្សីរូបនេះបញ្ជាក់នេះវាជាចម្លើយរបស់សម័យខ្លួនខាងគាត់សម្រាប់ខ្លួនខ្ញុំក៏យល់ស្របថាប្រទេសតូចមិនមានលទ្ធភាពអីទៅគម្រាមកំហែងនឹងមានមហិច្ឆតាណាមួយទៅវាយយកប្រទេសធំបាននោះទេ អញ្ចឹងជាទស្សនៈរបស់ខ្ញុំក៏យល់ស្របនឹងសម្ដីរបស់គាត់លើកឡើងដែរ Thank you, Mr. Lucas. One small question in relation to the Vietnamese military soldiers who violated Vietnam. ដែល បាន បំពាន ព្រំដែន ទឹក ក្នុង កំណត់ ហេតុ របស់ លោក ហើយ នៅ ក្នុង មជ្ឈមណ្ឌល ឯកសារ កម្ពុជា លោក និយាយ ថា អ្នក ទាំង អស់ នោះ កាល ណា គេ ចាប់ បាន គេ បញ្ជូន មក ទៅ ក្រុង ភ្នំ ពេញ តើ អញ្ចឹង ត្រឹម ត្រូវ ដែរ ឬ ទេ នេះ ជា ក្នុង ឯកសារ របស់ ខ្ញុំ បញ្ជាក់ នៅ ក្នុង នេះ គឺ ជា ការ ត្រឹម ត្រូវ ព្រោះ ខ្ញុំ ពាក ដែល ខ្ញុំ និយាយ ចូលនៅក្នុងឯកសារនេះគឺជាសភាពការប្រព័ន្ធតេកតងតាមតេអូឬយើងតេអូនឹងគឺយើងប្រើមានពីរមួយតាមរលកធាតុអាកាសពីរយើងប្រើតាមប្រព័ន្ធទូរស័ព្ទខ្សែនេះជាការទទួលដឹងជាព័ត៌មានតែជាក់លាក់របស់ខ្ញុំឃើញថា គេបញ្ជូនយ៉ាងម៉េចគេនាំមកយ៉ាងម៉េចអានឹងខ្លួនខ្ញុំអត់បានជួបប្រទេសហើយឃើញហេតុការណ៍ទេ But did you know at the time សំណួរតើនៅពេលនោះលោកបានដឹងដែរឬទេ គេ បញ្ជូនទៅ ស-29 ឬក៏ ឬក៏លឺក្រោយឆ្នាំ 1979 ទេអំពី ស-21 នេះ សម្រាប់ ខ្លួន ខ្ញុំ នៅ ស មន្ទីរ ស 21 នេះ គឺ ខ្ញុំ គាន់ តែ ដឹង ថា វា ជា សភាពការ សម្រាប់ អប់រំ អ្នក ដែល មាន ពាក់ព័ន្ធ លើ ការ រស់ នៅ គ្រប់ បែប យ៉ាង ដែល មិន សម ស្រប នឹង សិលធម៌ ចរិតលក្ខណៈបុគ្គលិកជាមនុស្សមានលក្ខណៈគេហៅថាមនុស្សយល់ការអានឹងគឺគ្រាន់តែដឹងថាកន្លែងមន្ទីរនេះជាមន្ទីរអប់រំសម្រាប់កសាងកម្មាភិបាលឬជាកន្លែងសម្រាប់ដោះស្រាយវិបត្តិផ្សេងៗនៅក្នុងអង្គភាពដែលមានការពាក់ព័ន្ធ I have some more questions on this. មេធាវីកូពេខ្ញុំមានសំណួរច្រើនទៀតប៉ុន្តែខ្ញុំពេលវេលាខ្លីខ្ញុំទៅមកទៀតលោកសាក់សីនៅក្នុងសិក្ខាកម្មរបស់លោកទៅអ្នកស៊ើបអង្កេតដែលខ្ញុំបានបញ្ជាក់កណ្ដាលនេះលោកបាននិយាយទៅដល់ក្រុមខ្មាំង 2 ហើយខ្មាំងទី2គឺជាខ្មាំងផ្ទៃក្នុងតើត្រឹមត្រូវដោយដែលលោកថាអញ្ចឹងទេនេះជាឯកសារបញ្ជាក់នេះជាការត្រឹមត្រូវរបស់ខ្ញុំបានលើកឡើងនៅពេលនោះ In that same answer, នៅក្នុងចម្លើយដដែលនោះខ្ញុំគិតថាចម្លើយ 75 នៃកំណត់ហេតុស្ដាប់ចម្លើយរបស់លោកនោះលោកបាននិយាយសំដៅទៅដល់វគ្គសិក្សាមួយឬក៏វគ្គអប់រំមួយដែលរៀបចំឡើងដោយអគ្គសេនាធិការនៅក្នុងទីក្រុងភ្នំពេញ
đèl Son Sen chia cái nạ thực ở đây nữa cả luôn. Ta lúc nơi chăm ở đây khá ổng bì vẹ sắc xa ổng rung mùi nữ đèl lúc Son Sen thư chia cái nạ thực ở đây. Ta còn bàn để dây bìa vây khá tệ tôn tờ nâng khám ăn khẳng khảo Việt Nam hay nâng khám ăn tì khá nông nô. Tam khiêm chăm thì dây đầy khlấy nấu phê nút cư cô này dỗ bái bình chìa âm pi sập hiếp ca gọt lơ pi ạ thập bật tay dịp hiếp rồi bọc phrom đen Campuchia phê nút cư thà nấu tam phrom đen mình miên hiếp ai kể rê xôn thì sốc ai tê vi chìa sập hiếp ca phở dụt rồi phê rộp bọc chọp riêng rồi mục sĩ nhà này sẽ mở rộp phùm chọp rộm đàn Campuchia Việt Nam tì mùi chẳng cô này dù bài phê lúc ban lực và chạy tha mang đàn bởi chôm nâng Campuchia và chạy thập tay cứ miền phì cứ mang Việt Nam nâng mang tì khăn nông đi chia ca trăm trâu. Let me ask you a very concrete question. The second in command of Division 164, Dim, was an internal enemy? Ta khoát chia khám ăn tây khăn ông đại rư tế? Chmua Dim, tam khi ông school quát, khi ông mình men chia nè sáng kết thật ta chỉ khám ăn tí khăn ông rư dàng nà tế. Tại chmua đấm cơ bì riêp chom con côl hơi gót khăn ông thả nạ chìa mê bình chìa cá. Nhóm bàn chụp một gót bì trâm chất sập pram chông chất pram chất phẩm mùi bình nâng chất sập phẩm phẩm bát khluôn. Đối chứ nét nhóm khluôn khi nhóm mình cầm nọt thả gót chìa tí khăn ông rư mùi dàng nà nâng khi nhóm hợt riêp tế tế khi nhóm còn là phải chạy khăn ông ai cả xa nắng bà thà gót bạc luôn nhóm ọt bàn khởi. Thank you, Mr. Withers. Let me see if I can drop in memory with some more concrete evidence as to what the internal and external enemies were. Tuy khăn ông nên là chỉ khăn mạng kháng kháu cho ông anh sẽ đầy đọa sẵn chung lùng đoàn tiết ông bì mềm chìa ca nụ xin là thông mối chung một hiền rết xin luôn trong lời học sập sai sập bẩm buôn khâm đừng xua tệ tôn tên nâng ở vấy đầy gọt xa lại tên ạ xâm kết xâm nụ anh lõm tam anh xa tung bạc đường vót cơ thạc cô lùm nông xâm khăn bí rùm bạc cầm chiếp chiếp thập tái cư vi bà hà khám ăn tây khăn ống hơi nâng vi bà hà khám ăn khăn khảo xông lúc ủng phương bánh hà nì bên lúc gọt cho lời đôi khăn khảo nì châm xông đọa sẵn internal enemies khăn tây khăn ống cư nì dê ông bí đà nẹ bằng cọp nơi khăn ống chùa bạc. They talked about the history of the Communist Party of Cambodia, the establishment of the Khmer Workers Party, led by Sun Ngoc Minh, and the hundreds of Cambodian children sent to study in Vietnam and sent back. Internal enemies also meant that we had to struggle ideologically with the Khmer Workers Party. To su đam bay ha bằng cát vận nạn thôn hơi nâng vi bà ha vận nạn nẹp miến hơi phải lư vận nạn cây cỏ hơi mang khăn cáo cứ xâm đau đó Việt Nam cứ giúp từ xa rồi bỏ xâm mây Hồ Chí Minh để miền khu vùng nó bằng cát xã quan ở đùa chấn để đạm mình chôn ở bộ tế bấy miền Việt Nam Lào nâng Campuchia nơi khăn ông cọng ca cọng cọng bỏ Việt Nam xâm mây chấp sự kỳ đọc sẵn. Lúc xã xây ta bỏ ra miền tương ổn để chấm án lúc bàn đập lư phong đáy vì lúc hôn xôn xến đài thà gọt nì dì nực nông vẹ sạc xa nâng rứt có lúc xã đập tấu cứ lúc đăng rương nâng đài rực thế chứ mùi nâng xã xây để chấm vô công đoạn hẹt gọt mà án bành mình ní.
តាមខ្លឹមសារសម្ដីរបស់សាក់សីហៀងរ៉េតនេះជាកំណត់ហេតុដែលគាត់បានស្រង់ចេញពីខ្លួនគាត់ហើយព័ត៌មាននេះឬថាគោលនយោបាយនេះវាជាគោលនយោបាយមួយដែលពេលនោះគឺបកកុម្មុយនីសកម្ពុជាបានលើកអំពីកសាងគោលជំហររបស់បកមួយរូបមួយរូបទៅជាបកវណ្ណៈអធនដើម្បីកសម្រេចកសាងនៅប្រទេសជាតិមួយឲ្យមានភាពគេហៅថាកសិករក្រីក្រនិងវណ្ណៈក្រីក្រជាអ្នកកាន់អំណាចនៅក្នុងសម័យឆ្នាំនោះដូច្នេះអ្វីដែលហៀងរ៉េតគាត់លើកនឹងវាជាការត្រឹមត្រូវវាជាគោលនយោបាយវាជាមាគ៌ារបស់គាត់ដែលគាត់យល់ខ្លួនគាត់ So what he said is something that you heard ដូច្នេះអ្វីដែលគាត់និយាយក្នុងកំណត់ហេតុមានគឺថាគឺជាអ្វីដែលលោកបានឮផងដែរតកតងទៅនឹងបពុលកបកុមារកម្ពុជាហើយនឹងអំពីការបង្កើតសហព័ន្ធឥណ្ឌូចិនអីជាដើមហ្នឹងតើអញ្ចឹងត្រឹមត្រូវទេនេះជាការត្រឹមត្រូវព្រោះក្រោយពីហ្សឺណែវឆ្នាំ1954មកគឺហូជីមិញមានផែនការចងប្រទេស3ជាប់គ្នាគឺកម្ពុជាវៀតណាមទៅជាលាវទៅជាសហព័ន្ធឥណ្ឌូចិនដោយមានហូជីមិញជាអ្នកគ្រប់គ្រងអំណាចនៅឥណ្ឌូចិននេះជាការត្រឹមត្រូវ Thank you Mr. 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 Kope សូមអរគុណលោកសាក់សីឥឡូវនេះខ្ញុំសូមចូលទៅដល់ចំណុចមួយទៀតអំពីកងពលមួយទៀត colleague told investigators of DC គាត់បានឆ្លើយទៅមជ្ឈមណ្ឌលឯកសារកម្ពុជាផងដែរគាត់ឈ្មោះវ៉ាន់ឡាំវ៉ាន់គឺថាឯកសារ E3/19/23.3.17.1 it's translated in all three languages ប្រែទៅជាភាសាទាំង3គឺថា ERN 01 1 7 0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 
្រពៃណីMerci, Monsieur le Président. Une courte observation. Nous n'avons pas trouvé ce document dans la liste des documents qui ont été acceptés par la Chambre, qui fait l'objet d'une requête 874-4, le document 219-3.3.3.1. n'ont pas été, nous semble-t-il, ni proposé ni accepté par la Chambre. Donc, je vous demande de faire une vérification sur ce document parce que pour nous, l'utilisation aujourd'hui n'en est pas possible, sauf à ce qu'il y a de la défense de l'Union de la Défense de l'Union de la Défense et que toutes les parties puissent s'exprimer sur l'utilisation de ce document. Merci. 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 មេធាវីកូពេខ្ញុំមិនប្រកាសថាមិនជាការព្រួយបារម្ភរបស់សហមេធាវីនាំមុខអញ្ចឹងលោកប្រធានគាត់ថាមានការកែប្រែនឹងការបរិច្ឆេទយើងយើងដាក់នៅក្នុង interface ហើយយើងបានស្នើNevertheless read in ទោះជាយ៉ាងណាក្តីគឺថាខ្ញុំសូមអានអំពីសេចក្តីដកស្រង់មួយឬពីរចេញពីចំណុចឯកសារកម្ពុជាជាក្រុម Friends តើលោកបានគ្រប់តាមវិធាន 87.4 ដែរឬទេតើលោកបានស្នើសុំឲ្យអង្គជំនុំជម្រះបានអនុញ្ញាតដែរឬទេ Le document est sur l'interface ឯកសារនេះគឺមាននៅក្នុង interfaceក៏ប៉ុន្តែតាមការយើងយល់គឺมันមានធ្វើសំណើសុំតាមរយៈវិធាន 87.4 នោះទេ
Can I make an oral request? Ban chang khum sna doy ptoal mot te ang chumnum chumreah ne pel ni som oy ang chumnum chumreah metta tutul skol aekasa ni ne pel ni dambei khum su banto. Can I just clarify something else? ជាក្រុមហ៊ុនខ្ញុំឲ្យលោកបំភ្លឺតើលោកបានស្នើពីមុនឬក៏លោកស្នើផ្ទាល់មាត់តើលោកបានស្នើជាលិលអសរពីមុនដែរឬទេយើងជៀសវាងក្នុងការមានសេចក្តីសម្រេចពីមេធាវីកូពេទេយើងខ្ញុំមិនបានស្នើជាលិលអសរពីមុនទេយ៉ាងមិនទៅខាងភាគីផ្សេងទៀតសហមេធាវីថាតំណាងសហប្រញ្ញាលើការសំណើដាក់ទទួលយកឯកសារ E319/23.3.17.1 របស់សហមេធាវីកាពីក្តីខឿនសំផនដើម្បីដាក់ភាសាដេញដោលសាក់សីរូបនេះមានមតិជំទាស់យ៉ាងមិនដែរMerci monsieur le président. សូមអរគុណលោកប្រធាន. Notre point de vue qu'il y a des règles à respecter. តាមទស្សនៈរបស់យើងគឺយើងមានវិធានដែលត្រូវគោរពយើងត្រូវតែគោរពគោលការណ៍ចំពោះមុខនៅចំពោះអង្គជំនុំជម្រះនេះ viennent à l'audience sans avoir fait leur devoir, c'est-à-dire dans le bon sens, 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 c'est-à-dire អង្គជំនុំជម្រះក៏មិនអាចសម្រេចព្រមព្រៀងបានដូចនេះដែរខ្ញុំគិតថាដូចជាយឺតពេលណាស់ទៅហើយយើងគួរតែធ្វើដូចនោះគឺ forcément également យើងបានព្យាយាមណាស់គោរពទៅតាមអ្វីដែលកំណត់ដោយអង្គជំនុំជម្រះគឺយើងប្រើប្រាស់ឯកសារនោះសុទ្ធតែឯកសារដែលយើងដាក់ជូនអង្គជំនុំជម្រះសម្រេចជាមុនហើយអង្គជំនុំជម្រះក៏សម្រេចទទួលឯកសាររបស់យើងអញ្ចឹងភាគីផ្សេងទៀតក៏គួរតែធ្វើដូចគ្នាអញ្ចឹងដែរមេធាវីកូពេទៅក្រុមថាមេធាវីនៅមុខតំណែងដើមរងរដ្ឋប្រាវិនីMerci monsieur le président je crois que nous ne sommes jamais formellement opposés ជាទូទៅនោះគឺយើងមិនទាស់ទៅនឹងការប្រើប្រាស់ឯកសារដោយមេធាវីការពារក្តីទេយើងយល់ច្បាស់អំពីសង្វាក់ការងាររបស់ភាគីនីមួយៗក៏ប៉ុន្តែយើងត្រូវតែគោរពច្បាប់ទាំងមេធាវីការពារក្តីលោកឃឿនសំផនផងត្រូវតែស្នើសុំមុនមិនត្រូវមកស្នើសុំភ្លាមភ្លាមនៅក្នុងសវនាការតនហនបែបហ្នឹងទេត្រូវតែគោរពតាមវិធាន 87.4 វាជាវិធីសាស្ត្រដែលយើងត្រូវគោរពវាត្រូវផ្ដល់ពេលវេលាឲ្យភាគីដើម្បីពិនិត្យមើលឯកសារតែមានជីខ្ញុំសូមឲ្យមានការគោរពចំពោះភាគីបន្តិចផងសូមស្នើសុំការអនុញ្ញាតពីអង្គជំនះជំនួនផងបើអញ្ចឹងទេអញ្ចឹងបង្កើត interface នឹងមកធ្វើអីបង្កើតវិធានផ្ទៃក្នុងនឹងមកធ្វើអីបើភាគីប្រើឯកសារបានតាមចិត្តដោយមិនចាំបាច់ប្រាប់ភាគីផ្សេងទៀតនោះព្រោះតែទោះជាយ៉ាងណាក៏ដោយគឺគោរពទៅតាមការសម្រេចរបស់អង្គជំនះចុះភាគីមេធាវីការពារក្តីខឿនសំផនមានមតិយោបល់គាត់តម្កល់អ្វីដែរទេលើដំណើរសុំរបស់មេធាវីវៃទ័រកូពេមេធាវីការពារក្តីនួនជាលើការស្នើសុំដាក់ឲ្យអមរទទួលយកឯកសារអមិញមិញនេះនេះពេលនេះខ្ញុំមិនមានកុំមែនទេពិសេសខ្ញុំមិនមានលោកប្រធានយោបល់អ្វីជាក់លាក់ទេលោកប្រធានមកគូហ្វ្រែរឧទ្ទិសថាស្វែតមេធាវីកូពេគាត់ចង់ប្រសិទ្ធិរហាដេឆាដែលខ្លួនគិតថាវាមានអាប៉ាតុងម៉ូងលីប៉ាតុងមានដោះបន្ទុកខ្ញុំមិនសូមសុខពួនខ្ញុំមិនហ្វ្រែប៉តកុំមែនទេពិសេសខ្ញុំមិនមានយោបល់ខ្ញុំរាប់ពេលគេហ្វេកទីវម៉ងពិសេសទេខ្ញុំគ្រាន់តែរំលឹកថាអានប្រប្លេមជួនកាលទៅវាមានបញ្ហាទន្ទិស្ទីពីតែយើងមិនអាចគិតទុកជាមុនបាននៅនូអ៊ីនទ្រូហ្គាតូរគឺប៉ាតុងណាឌីជួនកាលទៅវាមាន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 
je ne m'abuse, nous avons vu devant cette salle d'audience plusieurs fois des documents qui n'étaient pas versés au débat et donc dont aucun n'avait fait l'objet de demandes. C'est arrivé aussi de l'autre côté de la barre, simplement pour rappeler ce point. Donc, nous sommes, c'est vrai, du côté de l'Occident, très sensibles à ces demandes-là. Mon confrère la formule aujourd'hui, c'est dans le cadre d'un interrogatoire qu'il estime à des charges. Nous nous opposons donc pas à ce que ce document soit utilisé. Je pense que nous ne sommes pas à ce Oui, monsieur, merci Monsieur le Président. Juste une demande de clarification pour la défense de Monsieur. Je note que le document en question est une interview par le centre de documentation du Cambodge, le TICCAM. Est-ce qu'il y a d'autres documents concernant la même personne? Est-ce que cette même personne a été entendue par les co-juges d'instruction? Oui, je crois que les co-juges d'instruction ont été entendues par les co-juges d'instruction. Et est-ce que ces procès-verbaux ont fait l'objet d'une demande également pour qu'ils soient versés au débat sur la base de l'arrêt 84? មេធាវីកូពេអត់ទេលោកចៅក្រមលាវែងចម្លើយគឺទេបញ្ហានោះនៅត្រង់ថាគឺជាគណៈពេលចុងក្រោយដែលយើងធ្វើការអំពីវគ្គថ្មីដែលថាមិនទាន់បានស៊ើបអង្កេតនៅក្នុងតាមដែលការដោះស្រាយនៅឡើយទេចាំពិតយើងយល់ស្របថាយើងខ្ញុំយឺតប៉ុន្តែយើងមិនមានចេតនាប៉ុនប៉ងថា ក្នុងចេតនាក្រកនទីហើយយើងដាក់សំណើជំទាស់តបហើយយើងបានធ្វើសំណើនៅពេលនេះហើយយើងខ្ញុំយល់ថាមានភាពពាក់ព័ន្ធហើយយើងខ្ញុំចង់ប្រើឯកសារនេះចាំបាច់ចក្រមហ្វេនស៍បាទបើសិនជាលោកដាក់នៅក្នុង
បាទអង្គជំរះសម្រាប់បដិសេធនៅសំណើសុំចុងក្រោយក្នុងការដាក់បង្ហាញឯកសារពីសំណុំរឿងផ្សេងយើងមកដាក់នាពេលនេះរបស់មេធាវីបេតាកូពីដែលស្នើសុំឲ្យអង្គជំរះទទួលយកឯកសារនេះ៣ដល់ 9/23 គោរពនឹងអនុវត្តឲ្យបានមឹងម៉ាត់តាមវិធានបញ្ញត្តិវិធានបែបទំពិល៤នៃវិធានផ្ទៃក្នុងរបស់អវតកទីហើយម្យ៉ាងទៀតគឺលើក្រោយគឺឯកសារត្រូវអនុវត្តឲ្យបានមឹងម៉ាត់តាមវិធាននេះហើយក្នុងករណីចាំបាច់គឺឯកសារទាំងអស់ដែលមានការពាក់ព័ន្ធនឹងការដាក់ប្រកិកម្មត្រូវធ្វើសំណើជាមុនហើយម្យ៉ាងទៀតឯកសារនេះតាមការពិនិត្យបឋមរបស់ចក្រម នៃអង្គជំរះថ្លៃដំបូងឃើញថាមានចំនួនច្រើនតំព័រណាស់អញ្ចឹងគឺมันអាចដោះស្រាយបញ្ហានឹងបានទេហើយសំអាងខេត្តអង្គជំរះនឹងបញ្ជាក់បន្ថែមនៅពេលក្រោយទៀតសូមអញ្ជើញលោកមេធាវីកុបេបន្តតាំងទំនួលផ្សេងទៀតដែលពាក់ព័ន្ធនឹងឯកសារផ្សេងទៀតចំពោះសាស្ត្រីរូបនេះ មេធាវីកូពេខ្ញុំដូចជាមិនយល់ពីសេចក្តីសម្រេចរបស់អង្គជំរះទេចៅក្រមហ្វិនខ្ញុំសូមការគិតថានៅពេលកតាសំខាន់នៅក្នុងសេចក្តីសម្រេចហើយគឺថាយើងតាក់ទងទៅនឹងសំណើដែលដាក់យឺតពេលនេះគឺថាខ្ញុំដឹងគឺថាយើងមានពីការពិបាកក្នុងការសម្រេចព្រោះឯកសារនោះ60ទំព័រឯណោះឆក្រមវិទ្យុកូពេលោកប្រធានគឺថាមេធាវីការពារក្តីគឺថាសំណើពេលបន្ថែមទៀតដើម្បីសួរសាកសីរូបនេះហើយយើងស្ទើរតែដល់ម៉ោង11កន្លះហើយគឺថាយើងមានពីវគ្គហើយ
ខ្ញុំសូមអរគុណលោកប្រធានដែលបានជួយឲ្យបានច្បាស់លាស់សរុបរវាងលោកជាមួយនឹងមេធាវីខៀវសំផនក្នុងការសាកសួរសាកសៃរំលឹករំលឹកដើម្បីអង្គជំនះសម្រេច Pour la défense de Kyusampan, Monsieur le Président, je peux répondre qu'après une nuit, nous avons besoin d'une demi-heure pour interroger les témoins, compte tenu du fait qu'un certain nombre de thèmes que nous envisageons ont déjà été abordés par mon confrère, Monsieur Chouéab. Si ces thèmes devaient être abordés dans la suite de l'interrogatoire, je ne sais pas de combien de minutes supplémentaires... mon confrère souhaitait disposer, il pourra m'aviser, mais il va de soi que si les thèmes qu'il entend aborder dans ខ្ញុំបន្តទៀតនោះបាទគាត់ចង់តតទៀតនោះនាទីរោគាត្វារនោះអន្តរការណ៍ខ្ញុំតែក៏វាអាស្រ័យទៅលើប្រធានបទដែលមេធាវីអាប្រីអូរីអាសូសិតស៊ីខ្ញុំតែក្នុងដំណាក់ការនេះយើងអាចប្រាប់បានថាយើងត្រូវការពេលហើយជាកន្លះម៉ោងលោកប្រធានមេធាវីកូពេខ្ញុំសូមជម្រាបតឡាកាថាគឺថាសុំស្នើឲ្យតឡាកាអនុញ្ញាតឲ្យខ្ញុំបានពេលមួយវគ្គ Merci, Monsieur le Président. En principe, nous ne nous opposons pas à une prolongation du temps donné à la défense la richesse du témoignage de monsieur. Ceci dit, nous demanderions que nous puissions bénéficier de la même prolongation de notre côté parce que nous avons également beaucoup de sujets à couvrir, beaucoup de sujets sur lesquels nous voulons revenir plus précisément avec ce témoin. Bien entendu, si la défense hier avait été un peu plus rapide dans son interrogatoire, sur la prise de Phnom Penh, etc., nous n'en serions peut-être pas là. Mais ce n'est pas la question qui se pose maintenant. Donc voilà, nous n'avons pas vraiment d'objection, mais nous demandons que le même temps nous soit accordé de ce qui se passe là-bas, si la prolongation est accordée à la défense. Monsieur le Président,
បាទអង្គជំរះសម្រាប់បន្ថែមម៉ោងភិក្ខីទាំងសងខាងមួយវគ្គនៃថ្ងៃសមនការសម្រាប់មួយភិក្ខីសម្រាប់ក្រមមេធាវីការពារក្តីគឺឲ្យមួយវគ្គនៃវគ្គទៀតគឺវគ្គទី1នៃរសៀលនេះហើយចំណែកឯភិក្ខីថាប្រញ្ញារួមទាំងថាមេធាវីនិងមុខតំណាងដើមម្ដងរដ្ឋរបស់នេះគឺសរុបមាន3វគ្គនៃពេលវេលាសមនការ បាទឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយអញ្ញាប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញជួបវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការហើយមន្ត្រីរដ្ឋបាលការរួមរាល់បដកន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលសម្រាប់ថ្ងៃត្រង់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សីមកកាន់កន្លែងផ្ដោតសកម្មនៅក្នុងបន្ទប់សម្រាប់ការនេះនៅវេលាម៉
ក្រុមហ៊ុនសមាការនៅក្នុងបន្ទប់សមាការនេះវិញនៅរុស្ស៊ីនេះបានមុនម៉ោង 1 កន្លះសម្រាប់ចុះសូមជើញក្រោកឈរ